សូមស្វាគមន៍ស្ត្រីមេផ្ទះគ្រប់រូបជួបជាមួយនឹងក្រុមការងារវ៉ារបស់យើងខ្ញុំសាជាថ្មីជាមួយនឹងវិធីសាស្ត្រក្នុងការធ្វើម្ហូបចាថ្ងៃនេះផងដែរក្រុមការងារវ៉ារបស់យើងខ្ញុំនឹងលើកពីមុខម្ហូបជាច្រើនមុខមកចែកជូនប្រិយមិត្តទាំងអស់គ្នាឲ្យបានស្ដាប់និងយកទៅអនុវត្តធ្វើនៅតាមផ្ទះមុខម្ហូបដែលក្រុមការងារវ៉ារបស់យើងខ្ញុំលើកមកដំបូងគេនេះដែលមានឈ្មោះថាវិធីធ្វើស្ងោរស្ពៃពងទាចៀននិងសាច់ចិញ្ច្រាំវិធីក្នុងការធ្វើស្ងោរស្ពៃពងទាចៀននិងសាច់ចិញ្ច្រាំនេះដែលមានគ្រឿងផ្សំដូចជាស៊ុត4គ្រាប់ប្រេងឆា 1/4 កូនចានសាច់ចិញ្ច្រាំ150ក្រាមស្ពៃបូកគោ200ក្រាមហាន់ជាដុំល្មមៗខ្ទឹមបារាំង1ផ្លែតូចហាន់ឲ្យស្ដើងៗល្មមស្លឹកខ្ទឹម2ទៅ3គល់កាត់ឲ្យខ្លីៗល្មមទឹកត្រី4ស្លាបព្រាបាយស្ករស1ស្លាបព្រាបាយអំបិល 1/2 ស្លាបព្រាកាហ្វេខ្ទឹមលីង 1/2 ស្លាបព្រាកាហ្វេទឹកស្អាត750 មីលីលីត្រឬ3កូនចានចង្កឹះចំណែកឯវិធីសាស្ត្រនៅក្នុងការធ្វើវិញដែលមានដូចខាងក្រោម1យកសាច់ចិញ្ច្រាំដាក់ចានដាក់ទឹកត្រី2ស្លាបព្រាកាហ្វេច្របល់ចូលគ្នាឲ្យសព្វ2គូសពងទាដាក់ចានដាក់ទឹកត្រីចូល4ស្លាបព្រាកាហ្វេវាយបញ្ចូលគ្នាឲ្យសព្វរួចហើយយកទៅដាក់ចៀនឲ្យឆ្អិនក្រៀមល្មមរួចហើយយកវាទៅកាត់ល្មម3ដាក់ឆ្នាំងដាក់ទឹកឲ្យពុះដាក់ទឹកត្រីដែលនៅសល់ចូលដាក់ស្ករសនិងអំបិលចូលរួចយកសាច់ចិញ្ច្រាំធ្វើជាដុំល្មមដាក់ចូលទៅក្នុងការរំងាស់ឲ្យសាច់ឆ្អិនពុះហើយដាក់ខ្ទឹមបារាំងស្ពៃបូកគោស៊ុតចៀននិងស្លឹកខ្ទឹមចូលឆ្អិនហើយដួសដាក់ចានហើយលោកអ្នករោយខ្ទឹមលីងពីលើជាការស្រេចក្រឡេកមកមើលវិធីសាស្ត្រនៅក្នុងការធ្វើម្ហូបម្យ៉ាងទៀតឯនេះវិញដែលមានឈ្មោះថាចៀនត្រីជាមួយនឹងក្រសាំងបុកការចៀនត្រីជាមួយនឹងក្រសាំងបុកនេះដែលមានគ្រឿងផ្សំដូចជាត្រីឆ្លាមត្រីកែសម្រេចម៉ដ្ឋកន្លះស្លាបព្រាបាយអំបិលទឹកស៊ីអ៊ីវ1ស្លាបព្រាបាយប្រេងឆា1ចានចង្កឹះស្ករស1ស្លាបព្រាបាយកន្លះប៊ីចេងកន្លះស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយម្អម1ក្តាប់ខ្ទឹមស5កំពឹសក្រសាំង3ផ្លែខ្ទឹមក្រហម1មើមម្ទេសក្រហមដាក់តាមចំណង់ចំណូលចិត្តរបស់លោកអ្នកសណ្តែកគួរកន្លះខាំស្លឹកខ្ទឹមចំណែកឯវិធីសាស្ត្រនៅក្នុងការធ្វើវិញដែលមានដូចខាងក្រោម1វះពោះត្រីលាងឲ្យស្អាតឆូតជាឆ្នោតដើម្បីពេលប្រឡាក់ឲ្យចូលគ្រឿងឬវះដូចត្រីងៀតក៏បានដែរ2យកត្រីទៅប្រឡាក់ជាមួយនឹងខ្ទឹមសចិញ្ច្រាំម្រេចប៊ីចេងបន្តិចអំបិលកន្លះស្លាបព្រាបាយស្ករស1ស្លាបព្រាបាយទឹកស៊ីអ៊ីវបន្ទាប់មកច្របល់ត្រីឲ្យសព្វគ្រឿង3ដាក់ខ្ទះឲ្យក្តៅបន្តិចដាក់ប្រេងឆាចូលរួចដាក់ត្រីបំពងឲ្យឆ្អិនរួចស្រង់ដាក់ចានទុកមួយអន្លែងសិនសណ្តែកគួរហាន់ឲ្យតូចៗបន្ទាប់មកច្របល់ត្រីឲ្យសព្វគ្រឿង4ឆ្កៀក្រសាំងដាក់ក្នុងត្បាល់បុករួចបុកវាឲ្យបែកសុំដាក់អំបិល1ចុងស្លាបព្រាបាយស្ករកន្លះស្លាបព្រាបាយប៊ីចេង1ចុងស្លាបព្រាបាយដាក់សណ្តែកគួរខ្ទឹមក្រហមបុកឲ្យម៉ដ្ឋបន្តិចដាក់ម្អមចូលបុកច្របល់ចូលគ្នាឲ្យម៉ដ្ឋរួចច្របល់ឲ្យសព្វគ្រឿងម្ទេសចង់បុកក៏បានមិនបុកក៏បានរួចដួសដាក់ចានហាន់ម្ទេសនិងស្លឹកខ្ទឹមដាក់រួចជាការស្រេចលោកអ្នកអាចយកមកតបជាមួយនឹងត្រីបំពងឬបន្លែផ្សេងៗទៀតក៏បានដែរក្រឡេកមកមើលវិធីសាស្ត្រនៅក្នុងការធ្វើម្ហូបម្យ៉ាងទៀតឯនេះវិញដែលមានឈ្មោះថារបៀបចៀនពងទាស្ពៃក្តោបរបៀបនៅក្នុងការចៀនពងទាស្ពៃក្តោបនេះគឺជាបន្លែមួយប្រភេទដែលអាចចម្អិនម្ហូបបានច្រើនមុខនៅក្នុងនោះយើងក៏អាចយកស្ពៃក្តោបចៀនជាមួយនឹងពងទាបានផងដែរតាមវិធីខាងក្រោមនេះដែលមានគ្រឿងផ្សំដូចជាស្ពៃក្តោបចំនួន150ក្រាមម្សៅមី1ស្លាបព្រាកាហ្វេពងទា2គ្រាប់អំបិល1ស្លាបព្រាកាហ្វេស្ករ1ស្លាបព្រាកាហ្វេចំពោះអ្នកដែលចូលចិត្តរសជាតិផ្អែមចំណែកឯមិនចូលចិត្តរសជាតិផ្អែមមិនគួរដាក់ស្ករទេព្រោះស្ពៃក្តោបវាមានរសជាតិផ្អែមល្មមហើយប្រេងឆាចំណែកឯរបៀបនៅក្នុងការចម្អិនវិញដែលមានដូចខាងក្រោមជំហានទី1ស្ពៃក្តោបហាន់ជាសរសៃតូចៗល្មមរួចលាងទឹកឲ្យស្អាតជំហានទី2គូសពងទាដាក់ចានដាក់ម្សៅមីអំបិលនិងស្ករសចូលរួចកូរឲ្យសព្វបន្ទាប់មកដាក់ស្ពៃក្តោបហើយច្របល់ចូលគ្នាឲ្យសព្វជំហានទី3ដាក់ខ្ទះលើចង្ក្រានហើយចាក់ប្រេងឆាចូលដោយទុកឲ្យក្តៅបន្តិចទើបចាក់ល្បាយពងទានិងស្ពៃក្តោបចំណែកឯភ្លើងបើកល្មមៗឬក៏ដុតល្មមៗបានហើយជំហានទី4នៅពេលផ្ទៃពងទាម្ខាងឡើងពណ៌លឿងហើយប្រែត្រឡប់ម្ខាងទៀតដើម្បីឲ្យឆ្អិនល្មមស្មើគ្នាជំហានទី5បន្ទាប់មកលើកពងទាចៀនដាក់ចានហើយកាត់បំបែកតូចៗល្មមអាចហូបបានជាការស្រេច
ពងទាចៀនស្ពៃក្តោបមិនត្រឹមតែជាអាហារដែលមានរសជាតិឈ្ងុយឆ្ងាញ់ប៉ុណ្ណោះទេថែមទាំងងាយស្រួលនៅក្នុងការចម្អិនទៀតផងដូច្នេះហើយស្ត្រីមេផ្ទះណាដែលខ្ជិលធ្វើម្ហូបដែលមានរយៈពេលយូរអាចងាកមកមើលនៅវិធីសាស្ត្រក្នុងការធ្វើម្ហូបដែលមានឈ្មោះថាពងទាចៀនស្ពៃក្តោបនេះបានក្រឡេកមកមើលវិធីសាស្ត្រនៅក្នុងការធ្វើម្ហូបម្យ៉ាងទៀតឯនេះវិញដែលមានឈ្មោះថាវិធីធ្វើពងទាចៀនតង់យ៉ាំងាយៗឆ្ងាញ់វិធីក្នុងការធ្វើពងទាចៀនតង់យ៉ាំងាយៗហើយមានរសជាតិឈ្ងុយឆ្ងាញ់នេះដែលមានគ្រឿងផ្សំដូចជាសូត្រ3គ្រាប់បង្គា30ក្រាមហាន់ជាដំតូចៗល្មមមឹក30ក្រាមហាន់ជាដំតូចៗល្មមគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចម្ទេសហាន់ឲ្យល្អិតៗទឹកដោះគោស្រស់2ស្លាបព្រាបាយម្ទេសឆា1ស្លាបព្រាបាយទឹកក្រូចឆ្មា1ស្លាបព្រាបាយទឹកត្រី1ស្លាបព្រាបាយស្ករស1ស្លាបព្រាកាហ្វេចំណែកឯវិធីសាស្ត្រនៅក្នុងការធ្វើវិញដែលមានដូចខាងក្រោម1គោះស៊ុតដាក់ចានរួចដាក់បង្គាមឹកគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចម្ទេសទឹកដោះគោស្រស់ប្រេងឆាទឹកក្រូចឆ្មាទឹកត្រីស្ករសចូលច្របល់ចូលគ្នាឲ្យសព្វល្អ2ដាក់ប្រេងឆាចូលខ្ទះឲ្យក្តៅរួចចាក់ស៊ុតដែលលាយហើយចូលចៀនឲ្យឆ្អិនហើយដួសដាក់ចានជាការស្រេចលោកអ្នកអាចដួសយកមកបរិភោគបានហើយទាំងនេះគឺជាមុខម្ហូបងាយៗដែលប្រិយមិត្តទាំងអស់គ្នាគួរយកទៅអនុវត្តធ្វើនៅតាមផ្ទះដើម្បីបានជាមុខម្ហូបមួយមុខវិធីសាស្ត្រក្នុងការធ្វើម្ហូបនៅខាងលើនេះសូមសន្មតថាចប់តែត្រឹមនេះសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់បើសិនជាមានកន្លែងណាខុសឆ្គងអ្វីនោះសូមមេត្តាខន្តីអភ័យទោសដល់ក្រុមការងារវ៉ាវរបស់យើងខ្ញុំផងបើប្រិយមិត្តចង់ទទួលបាននៅវីដេអូដែលនាងខ្ញុំអាប់ឡូតថ្មីៗនៅពេលក្រោយទៀតលោកអ្នកគ្រាន់តែចុច Subscribe ឬរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូដែលនាងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ដល់ប្រិយមិត្តទាំងអស់គ្នាថាក្រុមការងារវ៉ារបស់យើងខ្ញុំមាន Channel YouTube ជាច្រើនដែលផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដ៏សម្បូរបែបដែលមានដូចជាអត្ថប្រយោជន៍នៃរុក្ខជាតិផ្សេងៗដែលធ្វើឲ្យរូបរាងកាយរបស់លោកអ្នកមានសុខភាពល្អផ្ដល់មកជូននៅជំនឿផ្សេងៗនៅលើពិភពលោកផ្ដល់មកនៅព័ត៌មានជាតិនិងអន្តរជាតិនៅលើសកលលោកផ្ដល់ដល់លោកអ្នកនៅនីតិទេសចរដែលលោកអ្នកចង់ទៅដំណើរកម្សាន្តផ្សេងៗផ្ដល់ដល់លោកអ្នកនៅនីតិសុខភាពផ្ដល់មកនៅរឿងប្លែកៗនៅលើសកលលោកផ្ដល់ដល់លោកអ្នកនៅនីតិនិទានរឿងសាមកុកបាទលោកស្រីដែលនាងកញ្ញាប្រិមត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់ link description របស់ក្រុមការងារវាយជាជំហានដំបូងលោកស្រីនាងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំណាងសុកដែលមានអក្សរ SOMNANG.clear SOK ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកស្រីនាងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកស្រីនាងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនឹង alert ចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា